យើងទាញចឹងមកគឺឃើញថាវាមានដៃទាំងបងហើយយើងមកមើលកន្លែងនេះបងមើលសាច់អ៊ីសេឬក៏គ្រឿងបង្គុំផ្សេងៗគឺប្រភេទចង្សាឡូគឺមានធំបងមានអ៊ីសេធំឃើញថាហើយនេះទូចយើងខុសគ្នាដាច់បងអត់ដូចគ្នាទេយើងទាំងងន់អានេះទាំងងន់ស៊ីនមកវាគឺទាំងងន់អត់មានដាក់ដៃទេនេះគឺស្រាលមែនទែនយើងនេះប្រភេទចង្សាឡូហើយនេះកូពីបាទជំរាបសួរពុកម៉ែបងប្អូនទាំងគ្នាថ្ងៃនេះខ្ញុំមានវីដេអូមួយចង់ចែកម្លែកបងប្អូនមកគ្នាពីរបៀបមើលឆ្លាំងសាថាតើឆ្លាំងសាបងប្អូនល្អឬក៏ឆ្លាំងសាពីស៊ីនអីចឹងបងប្អូននឹងសម្រាប់វីដេអូនេះគឺអត់ច្បាស់ 100% ទេបងប្អូនតែគាត់ថាជាបទពិសោធន៍ដែលខ្ញុំធ្លាប់បានជួបហើយនឹងប្រភេទឆ្លាំងសាដែលមានគុណភាពល្អហើយនឹងឆ្លាំងសាគេហៅឆ្លាំងសាកូពីបងប្អូនអញ្ចឹងនឹងអីកុំឲ្យខាត់ពីយូរខ្ញុំនឹងបង្ហាញពីលក្ខណៈខ្លះដើម្បីឲ្យបងប្អូនពេលបងប្អូនមុននឹងការទិញឆ្លាំងសាប្រើហើយបងប្អូនចង់បានឆ្លាំងសាល្អហើយមានតម្លៃយ៉ាងសមរម្យបងប្អូននឹងហើយសម្រាប់បងប្អូនបើសិនជាឆ្លាំងសាពីរនេះបងប្អូនមើលទៅស្តៀងគ្នាបងប្អូនស្តៀងគ្នាមែនទែនដោយសារទាំងសបល់ទាំងរូបរាងអានេះដោយសារស្នាមនេះខ្ញុំគាស់ដោយសារខ្ញុំគាស់ហើយហើយខ្ញុំកັບទៅវិញដោយសារវាហ្នឹងយើងគាស់ពិបាកគាស់ប៉ុន្តែខ្ញុំគាស់ហើយប៉ុន្តែឆ្លាំងសាដែលមានគុណភាពល្អហើយនឹងឆ្លាំងសាកូពីបងប្អូនមើលទៅនេះបានបងប្អូនអាចមើលសាច់កន្លែងនេះបានបងប្អូនយើងឆ្លាំងសាដែលយើងគិតថាឆ្លាំងសាប្រភេទឆ្លាំងសាល្អគឺវាកន្លែងនេះគឺគេស្លោចាក់បងប្អូនមានន័យថាវាអត់មានបន្លោះអត់មានថើបទេគឺណែនក្តន់បងប្អូនមានថាយើងលក្ខណៈដែលយើងគេចាក់បងប្អូនស្លោចាក់មុនយកតែស្លោចាក់គឺវាអត់មានបិទពីលើអីទេគឺសាច់តែមួយបងប្អូនដូចឆ្លាំងសាដែលខ្ញុំបងប្អូនឃើញហ្នឹងបងប្អូនមើលសាច់តែមួយគឺវាអត់មានស្នាមអត់មានអីទេដោយសារវាប្រភេទគេស្លោចាក់ជោគនេះអញ្ចឹងអាចនិយាយថាវាប្រភេទល្អដែរហើយសម្រាប់មួយទៀតគឺទងន់បើទងន់យើងអត់ដឹងទេបងប្អូនដោយសារទី1ឆ្នាំងសាក់ដែលកូពីក៏វាមានទងន់ប្រហែលនឹងឆ្នាំងសាក់ស៊ីនដែរបងប្អូនដោយសារពេលខ្លះគេលួចទងន់អញ្ចឹងនឹងទីទៀតខ្ញុំបង្ហាញពីមើលទងន់ទេបងប្អូនហើយយ៉ាងហ្នឹងទងន់យើងអត់ដឹងទេយើងថ្លឹងគោមិនត្រូវដែរប៉ុន្តែសំខាន់គឺគុណភាពបងប្អូនទុកចិត្តជាមួយអ្នកលក់នឹងបងប្អូនសម្រាប់ផ្នែកខាងក្នុងបងប្អូនអាចគាស់មើលបានដោយសារឆ្លាំងសាក់នេះខ្ញុំគាស់មើលហើយអញ្ចឹងខ្ញុំគាស់ឆ្លាំងសាក់កូពីមើលមុនបងប្អូនអញ្ចឹងតើនៅខាងក្នុងវាមានស្អីខ្លះហើយវាខុសគ្នាមិនបងប្អូនអញ្ចឹងខ្ញុំគាស់ហើយមិនសារខ្ញុំរៀងធូរដែរទេបងប្អូនអត់តន់គាស់វាតាំងអញ្ចឹងបងប្អូនបើកមកបងប្អូនមើលឃើញកន្លែងនេះបងប្អូនអញ្ចឹងកន្លែងដែលខើបនេះគឺឆ្លាំងសាក់កូពីគឺវាបែបនេះហើយខ្ញុំគាស់មួយទៀតហើយចាំយើងធ្វើការ compare គ្នាថាខាងក្នុងវាមានអីខុសគ្នានេះប្រភេទឆ្លាំងសាក់ល្អបងប្អូនយើងគាស់មកដូចគ្នាមកហើយយើងបងប្អូនមើលកន្លែងនេះបងប្អូនកន្លែងនេះគឺវាខុសគ្នាអញ្ចឹងឆ្លាំងសាក់ដែលប្រភេទកូពីគឺវានេះស្មើបងប្អូនខើបកន្លែងនេះគឺស្មើហើយប្រភេទឆ្លាំងសាក់ប្រភេទល្អគឺវាមានកលៈនេះបងប្អូនឃើញវាតួអញ្ចេះហើយសម្រាប់យើងមើលខាងក្នុងហើយយើងមើលខាងក្នុងឃើញថាឆ្លាំងសាក់ដែលកូពីនេះកូពីបងប្អូនកូពីវាមានដោយដែកបងប្អូនមានដែកខាងក្នុងចាំខ្ញុំទាញមើលយើងដុំអ៊ីសេវាគឺមានប៉ុណ្ណឹងបងប្អូនយើងនេះកូពីបងប្អូនហើយមានលួចដាក់ដែកបងប្អូនយើងនេះគឺដែកយើងទងន់បងប្អូនយើងទងន់ដូចខ្ញុំបញ្ជាក់ជូនពីដំបូងអញ្ចឹងគឺទងន់យើងអត់ដឹងទេដោយសារគឺកូពីមានដាក់ដែកយើងទងន់ហើយនេះប្រភេទឆ្លាំងសាក់ល្អអញ្ចឹងខ្ញុំទាញមួយទៀតយើងប្រភេទឆ្លាំងសាក់ល្អយើងទាញចេញមកគឺឃើញថាវាមានដៃទៀតបងប្អូនហើយយើងមកមើលកន្លែងនេះវិញបងប្អូនមើលសាច់អ៊ីសេឬក៏គ្រឿងបង្គុំផ្សេងគឺប្រភេទឆ្លាំងសាក់ល្អគឺមានធំបងប្អូនមានអ៊ីសេធំឃើញថាហើយនេះទូចយើងខុសគ្នាដាច់បងប្អូនអត់ដូចគ្នាទេយើងទងន់អានេះទងន់ស៊ីនមកវាគឺទងន់អត់មានដាក់ដៃទេនេះគឺស្រាលមែនទែនយើងនេះប្រភេទឆ្លាំងសាក់ល្អហើយនេះកូពីហើយបងប្អូនអាចមើលប្រអប់ទៅនេះទៀតគឺឆ្លាំងសាក់នេះគឺប្រអប់វានេះគឺស្លោចាំបងប្អូនគឺអត់មានបន្លោះអីទេមានប្រហោទេសូម្បីតែកន្លែងនេះបងប្អូនបានឃើញអត់ហើយឆ្លាំងសាក់កូពីនេះគឺយើងមើលទៅឃើញថាវាមានគេអត់ស្លោចាំបងប្អូនគេបិទនៅកន្លែងនេះឃើញទេអញ្ចឹងយើងហុញមកគឺលបើកនេះភ្លុចតែម្ដងបាននេះអត់ទេបងប្អូនអត់ទេវាសាយ slow ចាក់យើងហុញមិនក៏អត់លបើកមកដែរសារវាសាច់តែមួយបងប្អូនហើយនេះគេបិទអញ្ចឹងនឹងហើយវាគេបិទហើយនឹងហើយដូចគ្រឿងបង្គុំអីអញ្ចឹងគឺនេះគឺធ្ងន់គ្រឿងរបស់វាតែម្ដងបងប្អូនមានអ៊ីសេផ្សេងច្រើនអ៊ីសេជាប់នឹងអញ្ចឹងបងប្អូនមាន
ដុំភ្លើងនេះវាធំដែរហើយសម្រាប់មក copy វិញគឺទូចមែនតើបងប្អូនស្រាលក្បើយើងដោះមកធ្វើការប្រៀបធៀបគ្នាគឺអរិសាជាងឆ្ងាយហើយស្គនរិសាជាបតកដែកបងប្អូនមានតែកលួចដែកយកទៅងុនអញ្ចឹងបងប្អូនពេលមុនបងប្អូនទិញបងប្អូនលើកធ្ងន់ស្រាលគឺអត់ត្រូវបងប្អូនខ្លាចប៉ុន្តែបងប្អូនអាចទុកចិត្តលើអ្នកលក់បានអញ្ចឹងគាត់បោះល្អគាត់ប្រើល្អ copy គាត់ copy ហ្នឹងទៅហើយហ្នឹងហើយនឹងបងប្អូនសម្រាប់វីដេអូនេះគឺមានតែប៉ុណ្្នឹងទេអញ្ចឹងបងប្អូនដែលចង់បានឆ្នាំងសាកដែលមានគុណភាពតម្លៃយ៉ាងសមរម្យបងប្អូនអាចតាក់ទងបានឬក៏បងប្អូនអាចទិញតាមណាក៏បានដែរបងប្អូនសំខាន់គឺឲ្យតែបងប្អូនប្រកាសថាបោះឆ្នាំងសាកដុំសាកនឹងល្អអត់អញ្ចឹងបងអរគុណបង្ហាញកន្លែងនេះតិចបងប្អូនមើលឆ្នាំងសាកដែលប្រភេទឆ្នាំងសាកល្អគឺវាមាន IC នៅទាំងក្នុងខាងនេះបងប្អូនមានច្រើនណាស់ខ្ញុំបងមានអញ្ចឹងមាន IC ពេញនឹងទៀតអញ្ចឹងណាហើយសម្រាប់ឆ្នាំងសាកដែលដុំសាកដែល copy គឺអត់មានបងប្អូនស្មើទេគឺអត់មានអីទេហើយហ្នឹងហើយបងប្អូនអាចមើលភាពខុសគ្នាបានបងហើយតម្លៃហ្នឹងបងប្អូនអាចខុសគ្នាតិចតួចតម្លៃអាចនឹងខុសគ្នាហើយហ្នឹងហើយបងប្អូនបើតម្លៃប៉ុន្តែពេលខ្លះច្រឡំបងប្អូនទិញបានមក copy ហើយតម្លៃថ្លៃអាហ្នឹងយើងអាចនិយាយថាចំណាយលុយខំបងប្អូនយើងក៏បាក់ដែរហើយបើសិនជាថ្លៃដែរតែបានមកល្អហ្នឹងយើងអត់ស្អីអីទេប៉ុន្តែបើសិនជាថ្លៃបានមក copy បានដូចបែបមិនចេះអីហើយអ្នកលក់សัตว์ស៊ីនថ្លៃយើងក៏បាក់ដែរហ្នឹងបងយើងមុនមើលអាចមើលខុសគ្នាហ្នឹងហើយអានេះគឺមាន IC នៅខាងក្នុងទៀតហើយនេះអត់មានទេហើយសម្រាប់ខាងមុខនេះក៏អញ្ចឹងដែរអានេះដុំ IC បងប្អូនគេជាប់ជាមួយនេះនេះគឺអត់មានទេបងប្អូនហ្នឹងហើយបើសិនជាបងប្អូនមានតិចនិចក្នុងការមើលដុំសាកឆ្នាំដុំសាកល្អឬក៏ copy ទៀតបងប្អូនអាចជួយ comment ប្រាប់ខ្ញុំគឺបងប្អូនមានតិចនិចផ្សេងពីនឹងទៀតអញ្ចឹងបងប្អូនហើយនេះជាវីដេអូចែករំលែកទេអរគុណ